សេងគ្នាពាក្យនេះយើងស្ដាប់បានប៉ុន្តែនៅតែប្រកាន់ខឹងស្អប់គ្នាបានដដែលព្រោះអត្តាយើងផ្សេងខ្លួនអ្នកដតីផ្សេងទាំងបានជេរស្ដីថាឲ្យយើងឬយករបស់យើងផ្ចាញ់ផ្ចាលយើងសិក្សាបរមត្ថដោយសតបដ្ឋានទៅមនុស្សផ្សេងគ្នាដោយបរមត្ថបានប្រកាសឡើងដល់បញ្ញាអ្នកដតីជេរស្ដីថាឲ្យយើងបើយើងមិនមានចិត្តគិតទេតើមានវាចាពលមកពីណាដូច្នោះអ្នកបដិបត្តិធម៌ដឹងថាចិត្តគិតគឺជាបរមត្ថត្រូវតែគិតផ្សេងគ្នាអញ្ចឹងឯងទើបមិនខឹងស្អប់ដល់អ្នកណាអ្នកណាឡើយមានតែចិត្តស្ងប់ព្រមថាមនុស្សត្រូវតែផ្សេងគ្នាបែបនឹងឯងសតបដ្ឋានមិនត្រូវការអ្វីអំពីលោកនេះឡើយហើយក៏មិនទោសមនុស្សជាមួយនឹងអ្វីអ្វីដែរប៉ុន្តែកំចាត់បងនៅការមិនដឹងចំពោះសភាវៈធម៌តាមពិតបដិបៈនិងមោហៈអ្នកបួសបានដណ្ដើមយកឱកាសអំពីកិលេសដើម្បីបានឱកាសដ៏ប្រសើរក្រៃលែងសម្រាប់អង្គឯងគឺជាខណៈជាសម័យនៃមគ្គប្រមចារ្យធម៌អ្នកបួសបានឱកាសដើម្បីយកឈ្នះចិត្តខ្លួនឯងមានជីវិតដ៏ប្រសើរដោយសតិសម្បជញ្ញៈថ្ងៃ15កើតខែអាសាឍគឺជាថ្ងៃខួបកំណើតនៃព្រះធម្មទេសនានិងខួបកំណើតនៃព្រះសង្ឃបន្ទាប់អំពីព្រះពុទ្ធអង្គទ្រង់ត្រាស់ដឹងបាន2ខែព្រះសង្ឃរតនៈកើតឡើងជារតនៈគម្រប់3មិនចាំបាច់ពោលអំពីការចាប់ទោសអ្នកដតីទេសំបីបានឃើញទោសនៃកាមគុណទោសនៃការខឹងក្រោធទោសនិវរណៈធម៌5នៃខ្លួនឯងនឹងឯងក៏ដោយប៉ុន្តែបើមិនឃើញទោសនៃអវិជ្ជាដែលមិនដឹងទួសភាវៈធម៌តាមពិតទេនៅតែប្រកាន់អត្តានៅតែប្រាថ្នាអ្វីៗដើម្បីខ្លួនឯងតើអ្វីជាទួអត្តាក្នុងអត្តភាពនេះសតបដ្ឋាននឹងបញ្ជាក់ប្រាប់ការពិតដូចជាទន្សាយដែលមិនមានស្នែងដូច្នោះឯងអវិជ្ជាជាមន្ទិលដ៏ក្រៃលែងអវិជ្ជាបរមង្គមលាំង